សួរបងប្អូនទាំងអស់គ្នាឥឡូវយើងជួបគ្នាសារជាថ្មីvừaត្រឡប់មកកាន់សទិសសូននៃពាក្យក្រាស់ទាំងអស់គ្នាកោចង្រោសាអានិងសគួរយើងអានថាក្រាស់កោចង្រោដាក់សាអាសបន្តយើងអានថាក្រាស់តើសទិសសូននៃពាក្យក្រាស់ហ្នឹងមានន័យសេចក្តីយ៉ាងណាយើងទៅសិក្សាទាំងអស់គ្នាតែមុននឹងទៅសិក្សាបងប្អូនថ្មីដែលមិនទាន់បានចុច Subscribe នៅ Channel YouTube របស់ខ្ញុំសូមជួយចុច Subscribe ផងដើម្បីបានទស្សនានៅវីដេអូទាក់ទងនឹងអក្សរសាស្ត្រទាំងអស់គ្នាអំពីពាក្យក្រាស់កោចង្រោស្អានសមួយថាពាក្យជានាមមានន័យថាប្រដាប់សម្រាប់សិតសក់មានថ្មិញច្រើនដូចជាស្និតតែធំជាងស្និតបាទសម្រាប់សិតសក់ឧបករណ៍សិតសក់សិតរកចៃមួយទៀតឈ្មោះអណ្ដើកសមុទ្រមួយប្រភេទស្នូកមានពណ៌ថ្លាធ្វើជាក្រាស់សិតសក់ឬជាប្រអប់ជាដើមក៏បានអត់ដែរជួបទេបងប្អូននេះឈ្មោះអណ្ដើកសមុទ្រមានស្នូកពណ៌ថ្លាហ្នឹងអត់ដែរជួបសោះបងប្អូនធ្លាប់ជួបទេជួយប្រាប់ផងបាទក្រាស់នៃទី2ក៏យើងរកដាក់ស្អានសនៃទី2ថ្នាក់ពាក្យជានាមពន្លកស្លាបខ្ចីដែលទើបនឹងដោះរង្គើច្រឡំរង្គើរង្វើខ្លីនៃកូនសត្វបក្សីកូនក្អែកទើបនឹងដោះក្រាស់បាទបានន័យថាពន្លកស្លាបរបស់បក្សីបងប្អូនហើយប្រភពមកពីវចនានុក្រមខ្មែរបោះពុំគ្រាទី5ឆ្នាំ1967ទំព័រ85បាទខ្ញុំទៅស្រង់មកបន្តទៀតយើងទៅសិក្សាសទិសសូននៃពាក្យក្រាស់ក៏จะអានសបន្តក្រាស់ឋានៈពាក្យជាគុណនាមដែលមានកម្រាស់ទីតីពីស្ដើងក្តារក្រាស់សម្ពុតក្រាស់បានន័យថាដែលមានកម្រាស់វាក្រាស់ទីតីពីស្ដើងណាទីពីស្ដើងឧទាហរណ៍ក្រាស់ក្រែងគឺច្រើនល្មមមានសម្បត្តិក្រាស់ក្រែលមានធនធានក្រាស់ក្រែលបាទក្រាស់ក្រៃគឺច្រើនពេកមនុស្សច្រើនក្រាស់ក្រៃប្រភពមកពីវចនានុក្រមខ្មែរបោះពុំគ្រាទី5ឆ្នាំ1967ទំព័រ85បាទតើតើនឹងសទិសសូនៅក្នុងភាសាខ្មែរក៏បានដល់ទីបញ្ចប់ដែរបើសិនជាខ្ញុំពន្យល់ទៅធ្វើបទបង្ហាញទៅនៅខ្វះខាតត្រង់ចំណុចណាក៏សូមពុកម៉ែបងប្អូនជួយបំពេញបន្ថែមផងនិងសូមអធិស្ឋានផងហើយមួយវិញទៀតបងប្អូនដែលថ្មីមិនទាន់បានចុច Subscribe នៅ Channel YouTube របស់ខ្ញុំសូមជួយចុច Subscribe ផងដើម្បីបានទស្សនានៅវីដេអូទាក់ទងជាមួយនឹងអក្សរសាស្ត្រខ្មែរនិងចំណេះដឹងថ្មីជាបន្តសូមអរគុណសូមជម្រាបលា